Radio Free Asia. បាទខ្ញុំជួនចង្កត់សូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់ពីរាជធានីភ្នំពេញនារីត្រីនេះយើងមានកិត្តិយសម្ដងទៀតហើយដែលបានអញ្ជើញលោកប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិគឺអាដាមសំរៀងស៊ីនិងអាដាមកឹមសុខាដើម្បីចូលមកបកស្រាយបញ្ហាបន្ទាន់មួយចំនួនបាទសូមជម្រាបសួរអាដាមទាំងពីរបាទសួរអាដាមថ្ងៃម្សិលមិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញលទ្ធផលហើយលោកខៀវកញ្ញរិទ្ធដែលជារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងជាអ្នកនាំពាក្យរាជរដ្ឋាភិបាលក៏បានឆ្លើយដែរថាការប្រកែកតវ៉ាណាមួយចំពោះលទ្ធផលគឺហួសពេលហើយទន្ទឹមនឹងនឹងលោកឈៀងវុនដែលជន់ល្បីម្នាក់នៅក្នុង Facebook ហើយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះក៏បានអំពាវនាវទៅតំណាងរាស្ត្រថ្មីរបស់គណៈបក្សសង្គ្រោះជាតិដែរថាសូមឲ្យរស់រានកុំឲ្យហួសពេលបើមិនអញ្ចឹងគឺហួសពេលហើយតើអាយដាមមានគម្រោងបែបណាដែរឬមួយមានព្រឹត្តិការណ៍បែបណាដែរទៅនឹងលទ្ធផលឆ្នោតពីម្សិលមិញសូមអញ្ជើញអាដាមសំរេចស៊ីមុនគេបាទបាទគណៈបកសង្គ្រោះជាតិជំទាស់ហើយនៅតែជំទាស់ចំពោះលទ្ធផលនៃការបោះឆ្នោតដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសជឿងមិនសុខចិត្តទេពីព្រោះលទ្ធផលនេះមិនឆ្លោះបញ្ចាំងឆន្ទៈប្រជារាស្ត្រពិតប្រាកដហើយតួលេខដែលគេផ្ដល់សម្រាប់គណៈបកសង្គ្រោះជាតិគឺបន្ទាប់ពីការលួចបន្លំយ៉ាងច្រើនដូច្នេះចំនួនតំណាងរាស្ត្រជាប់ឆ្នោតបេក្ខជនជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិនេះគឺជាចំនួនសេសសល់ពីការលួចបន្លំយ៉ាងច្រើនយើងនៅតែតាវ៉ាហើយយើងមានគម្រោងរៀបចំមហាបាតកម្មអហិង្សាមួយទៀតតែម្ដងនេះធ្វើធំជាងកាលពីថ្ងៃទី7ខែកញ្ញាហើយធ្វើយ៉ាងតិចណាស់ក៏3ថ្ងៃគឺថ្ងៃអាទិត្យទី15ថ្ងៃច័ន្ទទី16និងថ្ងៃអង្គារទី17បាទអាដាមថ្ងៃនេះល្ងាចនេះមុននេះបន្តិចនឹងគឺព្រះមហាក្សត្រនរោត្តមសីហមុនីបានឆ្លើយតបលិខិតមួយទៅខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតវិញដោយព្រះអង្គទ្រង់បញ្ជាក់ថានឹងកោះហៅសមាជិកទាំង123រូបនៃសភាតំណាងរាស្ត្រទើបជាប់ឆ្នោតថ្មីនឹងដើម្បីចូលទៅប្រជុំសភាទី1ដើម្បីបង្កើតរដ្ឋាភិបាលតើអាយដាមត្រៀមខ្លួនរួចឬនៅសល់14ថ្ងៃទៀតពីសប្តាហ៍ទៀតអាឡៃនឹងលវលរៀបចំបាតកម្មផងអាឡៃនឹងរៀបចំខ្លួនចូលប្រជុំផងឬមួយក៏អាយដាមមានការឆ្លើយតបបែបណាទៅនឹងព្រះមហាក្សត្រគោលការណ៍របស់យើងនៅតែដដែលគោលការណ៍ដែលសំខាន់បំផុតមិនអាចប្រែប្រួលបានគឺការគោរពឆន្ទៈប្រជាពលរដ្ឋដើម្បីគោរពឆន្ទៈប្រជាពលរដ្ឋបានយ៉ាងច្បាស់លាស់គឺត្រូវតែដឹងការពិតស្វែងរកការពិតបាទការពិតគឺលទ្ធផលពិតប្រាកដគឺមានយ៉ាងដូចម្តេចបន្ទាប់ពីការលួចបន្លំស្លឹកឆ្នោតហើយលួចតាំងពីឈ្មោះមុនថ្ងៃបោះឆ្នោតម្លេះឈ្មោះអ្នកបោះឆ្នោតត្រូវគេលួចត្រូវគេលុបត្រូវគេបន្លំអញ្ចឹងលទ្ធផលដែលគយចោបប្រកាសហ្នឹងគឺមិនត្រឹមត្រូវយើងពិចារណាចូលរួមក្នុងកិច្ចប្រជុំសភាដំបូងពេលណាដែលមានគណៈកម្មការឯករាជ្យឬមានយន្តការមួយឯករាជ្យក្រៅពីកោចបដើម្បីស្វែងរកការពិតការពិតគឺជាមូលដ្ឋានដើម្បីផ្ដល់យុត្តិធម៌ជូនម្ចាស់ឆ្នោតតែពីនឹងទៅចុងខែកញ្ញានេះខ្ញុំជឿថានឹងមានព្រឹត្តិការណ៍ថ្មីថ្មីទៀតដើម្បីឲ្យយើងពិចារណាអំពីសេចក្តីសម្រេចចុងក្រោយរបស់យើងឧបមាថាបើសិនជាពីសប្តាហ៍ទៀតហើយគណៈកម្មាធិការចម្រុះឯករាជ្យមួយដែលមិននៅក្រោមគយជបបង្កើតមិនបានតើអាដាមនឹងមិនចូលប្រជុំសភាលើកទី1នឹងទេកាលពីម្សិលមិញយើងបានសរសេរលិខិតមួយថ្វាយព្រះមហាក្សត្រ
សូមព្រះជាអន្តរាគមរបស់ព្រះអង្គជួយរកដំណោះស្រាយបែបដំណោះស្រាយប្រកបដោយតម្លាភាពនិងយុត្តិធម៌ហើយលិខិតនេះគឺព្រះអង្គលោកបានទទួលហើយបាទអញ្ចឹងបានយើងរងចាំចម្លើយរបស់ព្រះអង្គតាក់ទងទៅនឹងសំណើសុំព្រះរាជអន្តរាគមពីសំណាក់គណៈបក្សសង្គ្រោះជាតិបាទបាទខ្ញុំចង់ងាកទៅអាដាមកឹមសុខាម្ដងខ្ញុំប្រើពាក្យឧបមាទៀតហើយឧបមាថាទៀមទាយ៉ាងណាក៏ដោយហើយនៅតែមិនបានសម្រេចតើគណៈបក្សសង្គ្រោះជាតិនឹងចូលប្រជុំសភាលើកទី1ថ្ងៃទី23តាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រទេជំហររបស់យើងគឺយកឆន្ទៈរាជជាធំគឺយើងអត់អាចធ្វើអីដើររំលងឆន្ទៈរាជទេឆន្ទៈរាជគឺចង់បានយុត្តិធម៌ឆន្ទៈរាជចង់បានឈ្នះដោយថ្លៃថ្នូរឆន្ទៈរាជចង់បានចាញ់ឲ្យអស់ចិត្តមានន័យថាឈ្នះដោយថ្លៃថ្នូរគឺក្នុងសេចក្តីគោរពសទ្ធិឲ្យតម្លៃទៅលើមនុស្សទាំងអស់គ្នាបាទមិនមែនឲ្យតម្លៃទៅលើអ្នកដែលក្នុងគណៈបកកណ្ដាលទេឲ្យតម្លៃទៅលើប្រជាពលរដ្ឋទាំងអស់គ្នារស់នៅដោយថ្លៃថ្នូរដូចគ្នាមានសិទ្ធិរយុត្តិធម៌បានដូចគ្នាហើយភាពស្ងប់ស្ងាត់នឹងអាចកើតមានឡើងបានទាល់តែមានយុត្តិធម៌គណៈបកសង្គ្រោះជាតិចង់បានភាពស្ងប់ស្ងាត់មួយដោយថ្លៃថ្នូរដោយព្រះរាជសាររបស់ព្រះមហាក្សត្រចឹងហើយភាពស្ងប់ស្ងាត់កើតមានបានទាល់តែប្រជាពលរដ្ឋស្ងប់ចិត្តគឺមានន័យថាអស់ចិត្តក្នុងការតវ៉ាក្នុងការទាមទាររយុត្តិធម៌ដល់រាប់ណាប្រជាពលរដ្ឋម្ចាស់ឆ្នោតមិនទាន់អស់ចិត្តទេមិនទាន់បានយុត្តិធម៌ទេនឹងអត់មានភាពស្ងប់ស្ងាត់ទេចឹងហើយយើងគណៈបកសង្គ្រោះជាតិចង់បានភាពស្ងប់ស្ងៀមភាពស្ងប់ស្ងាត់ចង់បានភាពថ្លៃថ្នូរចឹងហើយបានយើងខំទាមទាររយុត្តិធម៌ជូនប្រជាពលរដ្ឋសិនហើយបើសិនរមិនបានយើងត្រូវតែគោរពតាមឆន្ទៈប្រជាពលរដ្ឋប្រជាពលរដ្ឋម្ចាស់ឆ្នោតយើងប្រាប់ថាបើរយុត្តិធម៌ឲ្យគាត់បានយើងកុំចូលប្រជុំសភាយើងគោរពតាមឆន្ទៈប្រជាពលរដ្ឋប៉ុន្តែនៅពេលដែលអាដាមគោរពឆន្ទៈប្រជាពលរដ្ឋខ្ញុំជឿថានឹងមានគេចោទថាគណៈបក្សសង្គ្រោះជាតិមិនទាំងហែតាមព្រះមហាក្សត្រឬមិនគោរពតាមព្រះរាជតម្រិះព្រះមហាក្សត្រតើអាដាមបកស្រាយយ៉ាងម៉េចទៅវិញចំណុចនេះនឹងជាអ្នកដែលចោទដោយអកតេដោយគ្មានការពិចារណានៅគោលបំណងរបស់ព្រះមហាក្សត្រគឺចង់បានស្ងប់ស្ងៀមដោយថ្លៃថ្នូរអញ្ចឹងអ្នកហ្នឹងគឺអ្នកហ្នឹងបកស្រាយគឺបកស្រាយបំភ្លឺហើយអ្នកដែលថាអញ្ចឹងអ្នកហ្នឹងហើយដែលអត់គោរពព្រះមហាក្សត្រខ្លួនឯងបាទតែមានន័យមិនទៅនៅពេលដែលមិនគោរពតាមព្រះរាជចំណេះព្រះមហាក្សត្រមិនចូលទៅប្រជុំហើយថាម្ខាងទៀតមិនគោរពនោះខ្ញុំចាំបានមានន័យថាម៉េចមានន័យថាយើងបានដោយអាដាមប្រធានសំស៊ីមានភាសាមិនអញ្ចឹងយើងសុំព្រះរាជអន្តរាគមដើម្បីរយយុត្តិធម៌ជូនប្រជាពលរដ្ឋហើយកាលណាមានយុត្តិធម៌ហើយនឹងមានភាពស្ងប់ស្ងៀមនឹងមានសេចក្តីថ្លៃថ្នូរដូចព្រះរាជសាររបស់មហាក្សត្រចឹងហើយបើអ្នកដែលមិនព្រមរយយុត្តិធម៌មានន័យថាអ្នកហ្នឹងអត់ចង់ឲ្យមានភាពស្ងប់ស្ងៀមអត់ឲ្យមានភាពថ្លៃថ្នូរអញ្ចឹងមានអ្នកហ្នឹងហើយដែលផ្ទុយនឹងព្រះរាជបល់របស់ព្រះមហាក្សត្រកាលណាសេចក្តីថ្លៃថ្នូរគឺមានន័យថាម៉េចសេចក្តីថ្លៃថ្នូរបើយើងបាននាយករដ្ឋមន្ត្រីមួយដែលប្រជារាស្ត្រទាំងអស់ភាគច្រើនហ្នឹងគេយល់ថានាយករដ្ឋមន្ត្រីនេះស្របច្បាប់មែននាយករដ្ឋមន្ត្រីដែលកើតពីសភាដែលអត់គ្រប់ទឹកទេដែលកើតពីការបង្កើតមួយដែលមានសភាអត់គ្រប់123នាក់ទេដូច្នេះគឺអត់ថ្លៃថ្នូរទេហើយយើងចង់គ្នាយើងជាខ្មែរដែលនេះគឺយើងអត់ចង់ឲ្យគេនិយាយថ្ងៃក្រោយថានាយករដ្ឋមន្ត្រីហ្នឹងនាយករដ្ឋមន្ត្រីអត់គ្រប់ទឹកទេនាយករដ្ឋមន្ត្រីហ្នឹងអត់ស្របច្បាប់ទេដោយសារកើតដោយសារសភាអត់គ្រប់សភាមានតែមួយកណាត់ហើយខ្ញុំសូមបញ្ជាក់ជូនថាវាមិនមែនអាក្រក់តែរឿងផ្លូវច្បាប់ទេជាផ្លូវគុណធម៌ក៏អាក្រក់ដែរពីព្រោះអីប្រជាពលរដ្ឋអាណត្តិនេះបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិគឺសម្លេងទោះបីគេលួចគណៈបានអស់លួចពីសង្គ្រោះជាតិអស់ច្រើនក៏ដោយក៏ប្រហាក់ប្រហែលគ្នាដែរលទ្ធផល
nè cái miền đây tha bẹ cần đa là bờ sân dương hiên bẩm bát rương nè cứ bẩm bát phải chia bớt bẹ cần đa phải tê cứ thử rầm lốp lư sứt phải chia bớt bẹ cần đa phải tê à nó thôn muốn có đã nói rầm lốp lư sứt phải chia bớt mà chỉ hiên phải tê nắng à nó rửa cọ mũi rương à cọ mũi tiệt đại không sự cung phải chia thập tay kia ở ai từ tua bán thế đại sập phi ai cả bạn nữa hai bị tôi đang rót thạch thom mà nói nơi Paris là chạ Campuchia để trai ta Paris là chạ Campuchia ăn là vót nó côn rượu bái Paris thập tay sẽ lấy phụ bạ nó miệt ra hà sẽ mối hay chẳng hay bà phụ bạ nào bà sẽ phía bạ ta mối bị tôi đang rót thom nói tiệt rum lốp lư rót thom nói tiệt tí pi bị tôi đang cách pro priêng krong Paris tiệt cứ này đầm na ca co sang về tây Campuchia sau này nè cứ cho lên mua than cứ này cách prom priêng krong Paris hay krong cách prom priêng krong Paris nữa và tê hát tê lê khay tầng ó nữa kê bán phải chạy tha kê đừng chọn khơi cả co sang và tê muối Campuchia ở tâu chi và chia tập tay sẽ lấy phục bạc hỏi bà sân là chỉ tranh mà bạc tầm muối hát tê lê khay tầng ó nữa kê ọt hát tê tua do bán thế chẳng hỏi vì ọc rắc bà nà tư hay thư để dụ rộn tới khmá kê thế trong tha ខ្ញុំចង់សួរសំណួរមួយទៀតបកូណាថានឹងយាងមកដល់ប្រទេសកម្ពុជាវិញនៅថ្ងៃទី11ខែកញ្ញានេះអាដាមសំរងស៊ីនឹងទៅទទួលបកូណានៅពលានយន្តហោះពូចតុងទេបាទច្បាស់ណាស់បាទបាទអាដាមបើសិនជាបកូណាលើករូបមន្តណាមួយស្តៀងនឹងឆ្នាំ93នាយករដ្ឋមន្ត្រីទី1នាយករដ្ឋមន្ត្រីទី2ឬមួយក៏លើកជារូបមន្តថ្មីមួយទៀតថាគណៈបកសង្គ្រោះជាតិប្រធានគណៈបកសង្គ្រោះជាតិជាប្រធានសភាអីនោះតើអាដាមនឹងទទួលយកតាមព្រះរាជតម្រិះបកូណាទេបើសិនជាចេញមកអញ្ចឹងដែរយើងនឹងចាំស្ដាប់ព្រះរាជតម្រិះសិនបាទខ្ញុំជឿថាប្រករណាព្រះអង្គលោកគ្រប់ប្រជារាស្ត្រណាលោកមិនអាចប្រទានព្រះរាជតម្រិះណាដែលផ្ទុយពីឆន្ទៈប្រជារាស្ត្រយើងគោរពព្រះមហាក្សត្រច្បាស់ហើយប៉ុន្តែព្រះមហាក្សត្រគឺលោកគោរពប្រជារាស្ត្រខ្ញុំសូមរំលឹកករណីឆ្នាំ2003កាលនោះទើបតែបោះឆ្នោតថ្មីថ្មីពេលនោះមានគណៈបក3មានគណៈបកប្រជាជនកម្ពុជាមានគណៈបកហ្វុនស៊ីនប៉ិចបាទហើយមានគណៈបកសំរងស៊ីហើយមានវិបត្តិបហៈបហារគ្នាវិបត្តិគាំងទៅនោះរដ្ឋាភិបាលគាំងអត់បានបង្កើតមិនអាចបង្កើតបានទេប្រមាណ1ឆ្នាំពីដំបូងគណៈបកប្រជាជនចង់ប្រជុំសភាតក់កល់ហល់តែគណៈបកសំរងស៊ីជំទាស់គណៈបកហ្វុនស៊ីនប៉ិចមើលដំបូងជំទាស់ដែរប៉ុន្តែសម្រេចចិត្តចូលប្រជុំសភាគឺមានគណៈបក2គណៈបកប្រជាជននិងគណៈបកហ្វុនស៊ីនប៉ិចចូលប្រជុំសភាតែគណៈបកសំរងស៊ីអត់ព្រមហើយពេលនោះអតីតព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហនុលោកបានមានព្រះរាជបន្ទូលថាលោកអត់យាងទៅធ្វើជាព្រះរាជអធិបតីនៃសភាលោកអត់ទៅបើកសភានោះទេដរាបណាអត់មានគណៈបកទាំង3ពីព្រោះព្រះអង្គជាព្រះមហាក្សត្រនៃខ្មែរទាំងអស់ខ្មែរទាំងអស់ពេលនោះតំណាងដោយគណៈបកទាំង3លោកចង់ទតឃើញគណៈបកទាំង3ជុំគ្នាបានលោកយាងមកធ្វើជាព្រះរាជអធិបតីក្នុងការបើកសម័យប្រជុំឥឡូវនេះឆ្នាំ2013ស្ថានភាពកាន់តែច្បាស់ឡើងថែមទៀតមានគណៈបកតែ2គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបើសភាមានតែគណៈបកប្រជាជនកម្ពុជាយើងមិនអាចហៅថាសភាជាតិគឺយើងហៅថាសភាបកហៅថាសភាគណៈបកប្រជាជនមិនមែនសភាជាតិមិនមែនរដ្ឋសភាទេដូច្នេះព្រះមហាក្សត្រព្រះអង្គជាព្រះមហាក្សត្រនៃប្រជារាស្ត្រខ្មែរទាំងមូលលោកមិនអាចមកបើកសភាណាដែលតំណាងឲ្យតែគណៈបកប្រជាជនមួយលោកមិនអាចផាត់ចោលកូនចៅយើងកលាស់នគរកូនចៅព្រះអង្គកលាស់នគរឲ្យគណៈបកប្រជាជនតំណាងឲ្យជាតិខ្មែរទាំងមូលគឺគ្មានគណៈបកណាតែមួយតំណាងឲ្យជាតិខ្មែរទាំងមូលដូច្នេះខ្ញុំជឿថាព្រះអង្គនឹងគោរព
ឆន្ទៈបជារិះពីព្រោះបជារិះខ្មែរជាកូនចៅរបស់ព្រះអង្គព្រះអង្គស្រឡាញ់កូនចៅរបស់ព្រះអង្គព្រះអង្គគោរពកូនចៅរបស់ព្រះអង្គដូចគ្នាស្មើគ្នាហើយព្រះអង្គច្បាស់ជារងចាំឲ្យកូនចៅព្រះអង្គរួបរวมគ្នាឲ្យគណៈបកទាំងអស់និយាយត្រូវរើគ្នាហើយពេលនោះព្រះអង្គអាចប្រទានបរិយតម្រេះថារករូបមន្តណាឲ្យត្រូវរើគ្នាសិនទៅឲ្យមានការឯកភាពឲ្យគណៈបកទាំងពីរស្រស់ស្រួលគ្នាសិនទៅមុននឹងបើកសម័យប្រជុំសភា